បាទអូស្ការស៊ីហ្គេមគឺប្រកួតបានចំនួន22ដងឈ្នះ16ដងចាញ់5ដងស្មើម្ដងទួលលេខគូឆ្លងបានចំនួន9ដងបាទអរគុណឆ្លៀតនៅក្នុងឱកាសដែលកីឡាកររបស់យើងកំពុងតែរងមកគុំគ្រូបាទបន្តចាប់ដើមនៃការប្រកួតវត្តមានរបស់អានអង្វាន់សុភាដែលជាស្វាមីលោកសុភាយ៉ាងជុំមានអគ្គនាយកក្រុមហ៊ុនថនគ្រប់ដែលលោកគ្រូសនានៅឯគេអាខានបាទលោកឧបកម្មជូនដល់ផលសុភ័ណ្ឌចំនួន1លានរៀលរបស់ដែរបាទនៅមានប្រាក់ឧបត្ថម្ភបន្តទៀតពីអានអង្វាន់សុភាបាទ2 option ប្រសិនបើផលសុភ័ណ្ឌវាយគូប្រកួតឲ្យបែកលោកនឹងបន្ថែមជូន500,000រៀលបាយឲ្យសន្លប់ទៀតគឺថែម1លានទៀតបានតែ3 option នេះបាទស្មើនឹង2លានត្រៀមប្រពៃប្រកួតវើងសៀនអាគុណខ្មែរយន់ប្របីទៅគូទី7ដែលជាគូអន្តរជាតិការពារខ្សែក្រវ៉ាត់កម្ពុជាប៉ូឡូញទឹកទី1រ៉ោន1បាទទឹកទី1រ៉ោន1មួយដៃពេញរបស់សុភ័ណ្ឌពីរដៃសងវិញរបស់បកគខៀវអ៊ីកេតបោះចូលរបស់អ៊ីកេតចូលដៃមកផងរបស់កាប់ជើងចោលចេញអត់ដល់រួចទេតាប់មកដល់ចូលតែទូលមួយសិនរបស់សុភ័ណ្ឌបាត់ប្រុងចេញអាវុធគាត់ហើយអាចទេអត់ដល់រួចទីនឹងរួចតុចក្រោលរបស់អ៊ីកេតតែដៃរបស់សុភ័ណ្ឌបាទដៃរបស់អ៊ីកេតមកវិញហើយតុចបញ្ជើរបស់សុភ័ណ្ឌកែទៅមកនេះអ៊ីកេតវាយកែជូតជូតឆក់មួយដៃតុចបញ្ជើរតុចក្រោលរបស់សុភ័ណ្ឌគឺស្គប់លឹកជូតអាចូលកែទុតមួយទៀតរបស់សុភ័ណ្ឌទុតជើងក្រោយរបស់ឯងចាប់ដៃរបស់សុភ័ណ្ឌកាត់ជើងក្រោយរបស់សុភ័ណ្ឌបោះជើងរបស់ឯងចាប់ជាប់ចាប់ជាប់ជង្គង់របស់ឯងឯងនៅតែដល់ជូតកណ្ដាប់ដៃក្នុងគូប្រចាំរបស់សុភ័ណ្ឌជោគជោគតែអត់ចេញមុនទេទៅហើយឆាក់មួយអត់តន់ចេញមុនដូចគ្នាបាទសុភ័ណ្ឌចេញឯងមិនតន់ដូចទេតែសារអ៊ីកេតនេះបាទតន់មួយជើងរបស់សុភ័ណ្ឌថយផុតបាត់វាយចូលបាក់ពួរបីគេវាយបាក់ពួរសងវិញពីផុតសុភ័ណ្ឌអ៊ីកេតថាអីទេទូនដៃបាត់ទៅខ្លួនដៃទុតជើងក្រោមចូលមួយដៃរបស់សុភ័ណ្ឌទុតជើងក្រោមរបស់សុភ័ណ្ឌបាទអ៊ីកេតអជាសៃអាចចូលមួយទៀតចូលមួយទុតកាប់មួយជើងរបស់បាទបង្គោលខៀវចូលដាក់ចាប់ជាប់ចិត្តគុំរួចចេញពីសុភ័ណ្ឌបាទទុតមួយជើងទៀតចូលមួយកែងរបស់សុភ័ណ្ឌវិញចេញរួចទុតមួយជើងជាប់ប្រាស់សោប្រះរៀងបត់ជើងក្រោមកែងទៅមកជួយអង្គខៀវចូលទៅអត់ទៀតទេកែងអត់ចេញជាប់ប្រះវាយទៅ1 2 3 4 5 6 7 8បាទចប់ទឹកទី1ចប់ទឹកទី1សេចក្ដីណៅវើកសេនាគុនថ្មៃយ៉នប្របីទឹកគូទី7ដែលជាគូអន្តរជាតិការពារខ្សែក្រវ៉ាត់កម្ពុជាប៉ូឡូនទឹកទី2បាទទឹកទី2ទឹកទី2ហើយផលសុភ័ណ្ឌOne, two, three, four.
4, 5, 6, 7, 8, 9, 10. Ôi mà bạn bắt đã hỏi cho đau cho bọn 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 và cho một cái cho bọn Oscar. Ôi mụn ta và Oscar có con sông tô đây và con lương tay sông tô bọn bọn và cái lá như bạn bên tôi sông Việt và tôi sẽ kết dân và một cái thông và chúng bọn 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 và đi support các đám tổ tù hô nâng cái lấy nâng hai và mùi cánh và cánh ấy nâng bắt nâng cái đám cho bộ mà phó support và phóng bắt đá hơi quay và đi và Oscar đi bật chứ mình thua mà đá bật bên bỏ hơi và cánh hô và sát nâng mà mùi cánh này và bỏ Oscar và bên trên sông sài mệt đen và sập sầu hoan và lời vi và sông sài và Oscar ca thà và sông đục và từ tai mắt quay và cái la lên sông biển và cứ ban đêm và Argun và Argun mệt đen và chơi lên đi Prago tuân đi chú đo cái đại ca bậc cao bậc chạy cái đêm bậc cao là bạn sông Argun cái là con bằng tô kiều ôn cả chiết na con biết là con bằng tiếng rồng xây hoa bên nẻ bồ lồng ba con chiết bên nẻ sơn tô nhà bằng tô kiều Oscar đây là do ban nơi chơi chung nè ba lớn cái là con đây là đến chơi cái trại Campuchia đó bà chị ba đang đang lên sai cơ quan IPCC cút của máy bị phiền chặt với công lao bờ chơi ban cao su cứ bên chơi quan tâm biển បាទរបស់អ្នកញ៉ាលីមេតដែលជាសហសភាពនិកជាប្រធានក្រុមប្រឹក្សាយុវជនរបស់កម្ពុជាវត្តមានរបស់លោកថូមីគីដែលជាប្រធានIPCC នៃក្រុមប្រទេសកម្ពុជាធ្វើពិធីបំពាក់នៅខ្សែក្រវ៉ាត់បាទជូនទៅដល់កីឡាករអូស្ការបាទមកពីប្រទេសប៉ូឡូញបាទដោយជោគជ័យនៅលើផលសម្ព័ន្ធដោយបោះបង់ការប្រកួតបាទអូបាទស្អាតណាស់បាទកែរបស់អូស្ការដូចនៅក្នុងវីដេអូដែលខ្ញុំបានសម្ភាសន៍គាត់ចឹងហើយគេ ខ្ញុំសំភារគាត់មុននឹងចាប់ដើមនៃការប្រកួតគាត់ថាផលសម្ព័ន្ធគាត់មើលវីដេអូច្រើនផលសម្ព័ន្ធល្អកែងតែកែងគាត់ល្អដូចគ្នាអបអរសាទរដល់ទៀងដល់អូស្ការមកពី